បងប្អូនជំរាបសួរ ទាំងអ្នកចិត្តទាំងអ្នកឆ្ងាយជំរាបសួរបងប្អូនម៉ែពុកទាំងអស់អ៊ំមាមីងទាំងអស់កូនជំរាបសួរពីចម្ងាយ ឥឡូវកូនចៅឥឡូវកូនលក់កាហ្វេខ្ញីខ្មៅនេះអឺដាក់ទឹកប៉ានេះខ្ញីខ្មៅខ្ញុំនេះនេះនេះ បំបត្តិឈឺឆ្អឹងឆ្អែងបំបត្តិឈឺចង្កេះឈឺសន្លាក់ដៃជើងហើយបត់ជើងស្រួលហើយគេងលក់ស្រួលក្រោកឡើងស្រួលខ្លួនញ៉ាំកាហ្វេមួយថ្ងៃពីរកញ្ចប់ នេះកូនឆុងកាហ្វេចាឥឡូវនេះដាក់ទឹកប៉ុណ្នេះឥឡូវខ្ញុំឆុងហើយទឹកក្តៅនេះ ក្នុងមួយប្រអប់ទៅក្នុងមួយប្រអប់ហ្នឹងវាមាន20ក្នុងប្រអប់ហ្នឹងមាន20កញ្ចប់អានេះតើក្នុងមួយប្រអប់ហ្នឹង20កញ្ចប់អាហ្នឹងសម្រាប់អឺសម្រាប់10ថ្ងៃនេះចាសម្រាប់10ថ្ងៃកាហ្វេហ្នឹងណាកាហ្វេហ្នឹងសម្រាប់10ថ្ងៃឥឡូវខ្ញុំកូរហើយនេះដាក់ទឹកក្តៅអ៊ុនៗនេះស្រួលញ៉ាំហ៎បងប្អូន វាអត់សូវមានជាតិខ្វេទេវាមានអឺ មានក្រត់សបកក្រត់ហើយខ្ញីខ្មៅថ្នាំខ្មែរព្រោះនេះខ្ញុំយកពីម៉ាឡេមកមុននឹងចូលមកគេពិនិត្យអួចអស់ហើយមាន ច្បាប់មានទម្លាប់ត្រឹមត្រូវបានគេឲ្យចូលមកឥឡូវនេះខ្ញុំដាក់ទឹកហ្នឹង បើបងប្អូនចូលចិត្តរៀងផ្អែមដាក់ទឹកតិចជាងហ្នឹងទៅបើអត់សូវចូលចិត្តផ្អែមទេដាក់ទឹកប៉ុណ្្នឹងមកឆ្ងាញ់ណាស់បងប្អូនឆ្ងាញ់មែនតើនេះវាមានជាតិអាវីងតិចបន្តិចណាអឺអាវីងហ្នឹងគឺមង្ឃុតសបកមង្ឃុតមកខ្ចប់ហ្នឹង18ដុល្លារមកខ្ចប់ហ្នឹងណា18ដុល្លារកាលមុន20ឥឡូវចុះនៅសល់18ដុល្លារ បងប្អូនចង់ទិញអឺទេតាម chat នាងខ្ញុំមកណាមកប្រអប់លក់18ដុល្លារនេះ18ដុល្លារទេហើយហូបទៅហូបទៅឈឺឆ្អឹងឈឺឆ្អែងឈឺឆ្អឹងខ្នងសន្លាក់ដៃជើងហើយអឺ ស្រកក្បាលពោះជាតិខ្លាញ់កាពះអីក៏ត្រូវដែរហ្នឹងហើយគេលក់ស្រួលហើយបត់ជើងធំស្រួលណាស់ហ្នឹងស្រួលមែនតើហើយញ៉ាំទៅឆ្ងាញ់ណាស់បងប្អូនឆ្ងាញ់មែនតើឆ្ងាញ់មែនបងប្អូនឆ្ងាញ់ពួកខ្ញុំសាកល្បងហើយបានខ្ញុំយកមកញ៉ាំខ្លួនឯងបានបានខ្ញុំយកមកលក់ព្រោះមុនខ្ញុំឈឺចង្កេះហ่ะ ឈឺអង្គុយចេះអត់បានទេឈឺចង្កេះមែនតើដល់ពេលខ្ញុំហូបអាហ្នឹងណាអស់តែពីរឯងពីរប្រអប់ទេជាឥឡូវបង បងប្អូនសាកមើលឥឡូវម៉ែម៉ែអ៊ំអ៊ំអ៊ំប្រុសអ៊ំស្រីអីហ្នឹងសាកមើលសាកតាមខ្ញុំបត់ជើងក៏ស្រួលដែរអត់ពិបាកទេហើយ ជំរាបលាសូមអរគុណហើយបើម៉ែម៉ែ ជឿជឿកូនសូមម៉ែម៉ែជាវចោះហើយមកប្រអប់ក៏ខ្ញុំបើនៅភ្នំពេញខ្ញុំដឹកឲ្យហើយបើតាមខេត្តខ្ញុំផ្ញើតាមឡានទៅទោះបីទិញនៅពងចាមក៏ខ្ញុំមានលក់ដែរនៅកំពង់ចាមបើចង់ទិញខ្ញុំប្រាប់ខ្ញុំមកខ្ញុំឲ្យប្អូនខ្ញុំដឹកទៅដល់ផ្ទះហើយមកប្រអប់18ដុល្លារហើយខ្ញុំខ្ញុំអរគុណអ្នកកំពង់ចាមដែលគ្រប់គ្រងកាហ្វេខ្ញីខ្មៅអ្នកខ្ញុំខ្ញុំអរគុណច្រើនអរគុណអរគុណធំ។